13តំបន់ផ្សេងគ្នានៅក្នុងពិភពលោកដែលមានអាកាសធាតុក្តៅបំផុតអាកាសធាតុកំពុងតែកើនឡើងកាន់តែខ្លាំងជារៀងរាល់ថ្ងៃហើយបញ្ហាដែលពិភពលោកជាងគួរព្រួយបារម្ភនោះគឺកំណើនសីតុណ្ហភាពនៃពិភពលោកដែលកាន់តែក្តៅកម្ដៅប៉ះពាល់ដល់បរិស្ថាននិងសារពាង្គកាយផ្សេងៗថ្ងៃនេះយើងនឹងនាំអ្នកទាំងអស់គ្នាទៅមើលកន្លែងដែលក្តៅបំផុតទាំង13នៅក្នុងពិភពលោកដំបូងយើងសាកល្បងស្រមៃពីរដូវក្តៅនៃប្រទេសកម្ពុជាយើងនៅរដូវក្តៅផ្សេងធម្មភាពនឹងនៅជុំវិញ34ទៅ38អង្សាសេជាមួយនឹងកម្ដៅនេះយើងនៅតែអាចទ្រាំមិនចង់បានចុះបើកន្លែងខ្លះកម្ដៅឡើងទៅដល់70អង្សាសេវិញនោះតើភាវៈរស់នឹងមានជីវិតរស់នៅកើតដែរឬទេទី13គឺដាឡូអេសូពី36អង្សាសេវាមានទីតាំងនៅប្រទេសអេសូពីតំបន់នេះធ្លាប់ជាអណ្ដូងរ៉ែកាលពីឆ្នាំ1960ប៉ុន្តែប្រមាណឆ្នាំក្រោយមកវាត្រូវបានគេបោះបង់ចោលសីតុណ្ហភាពទីនេះឡើងដល់36អង្សាសេទី12គឺខូបឺភេឌីប្រទេសអូស្ត្រាលី45អង្សាសេវាគឺជាទីក្រុងចម្លែកមួយនៃពិភពលោកមានទីតាំងនៅប្រទេសអូស្ត្រាលីជាមួយនឹងអាកាសធាតុក្តៅប្រជាជននៅទីក្រុងកំពុងរៀបចំទីក្រុងនិងរស់នៅក្រោមដីសីតុណ្ហភាពនៅក្នុងផ្ទះគឺរហូតទៅដល់45ដឺក្រេនោះទី11គឺអេលអាស៊ីស៊ីលីប៊ី 48.8 អង្សាសេខេនគឺជាកន្លែងក្តៅទី2នៅលើពិភពលោកបច្ចុប្បន្ននេះសីតុណ្ហភាពគឺ 48.8 អង្សាសេទី10គឺវ៉ាឌីហាហ្វាប្រទេសស៊ូដង 52.7 អង្សាសេមានទីតាំងស្ថិតនៅចន្លោះព្រំដែនអេស៊ីបនិងស៊ូដង់ក្រៅពីសីតុណ្ហភាពខ្ពស់52.7 ដឺក្រេប្រជាជននៅរដ្ឋនៅក្នុងទីក្រុងនេះប្រឈមមុខទៅនឹងខ្ជុះខ្យល់ខ្ជុះបាក់បោកផងដែរទី9គឺធីរ៉ាត់ហ្សេវីប្រទេសអ៊ីស្រាអែល 53.8 អង្សាសេវាមានកម្ពស់តិចជាង722 feet ពីលើនីវ៉ូទឹកសមុទ្រនៅជ្រលងបេតសៀនមានសីតុណ្ហភាពខ្ពស់រហូតទៅដល់53អង្សាសេ8គឺថាមប៊ូតូប្រទេសម៉ាលី 54.4 អង្សាសេមានទីតាំងស្ថិតនៅចំកណ្ដាលផ្លូវពាណិជ្ជកម្មនៅវាលខ្សាច់សារ៉ាមានវាលខ្សាច់នៅគ្រោះរាំងស្ងួតសីតុណ្ហភាពគឺ 54.4 អង្សាសេទី7គឺកាដាមេសប្រទេសលីប៊ី 55 អង្សាសេនៅក្នុងកណ្ដាលវាលខ្សាច់សីតុណ្ហភាពឡើងទៅដល់55អង្សាសេជាមួយនឹងខ្យល់ក្តៅខ្លាំងដូច្នេះប្រជាជននៅក្នុងទីក្រុងត្រូវសង់ផ្ទះពីភក់ក្រាស់ផងដែរទី6គឺកាប៊ីលីទូនីស៊ី 55 អង្សាសេកាប៊ីលីគឺជាវាលខ្សាច់មួយនៅក្នុងប្រទេសទូនីស៊ីហើយវាក៏ត្រូវបានគេបោះបង់ចោលអស់រយៈពេលជាង
200,000 ឆ្នាំមកហើយដោយសារតែអាកាសធាតុក្តៅខ្លាំងរហូតទៅដល់55អង្សាសេនោះទី5គឺ Robula Khali ឧបទ្វីបអារ៉ាប់56អង្សាសេវាគឺជាកន្លែងខ្សាច់ដ៏វែងបំផុតនៅលើពិភពលោកគ្របដណ្ដប់3/4នៃឧបទ្វីបអារ៉ាប់វាពោពេញទៅដោយកម្ដៅនិងគ្រោះរាំងស្ងួតផ្ទៃតនភាពឡើងទៅដល់56អង្សាសេទី4គឺជ្រលងភ្នំ Death Valley សហរដ្ឋអាមេរិក56.6 អង្សាសេវាគឺជាកន្លែងក្តៅខ្លាំងបំផុតនិងក្តៅបំផុតនៅអាមេរិកសីតុណ្ហភាពគឺ 56.6 ដឺក្រេ The Flaming ប្រទេសចិន 66.7 អង្សាសេវាមានទីតាំងស្ថិតនៅជួរភ្នំខ្សាច់តាក្លីម៉ាកែននិងភ្នំធៀនអានមែនហើយវាគឺជាកន្លែងក្តៅបំផុតនៅក្នុងប្រទេសចិនបានកត់ត្រាសីតុណ្ហភាពឡើងទៅដល់ 66.7 ដឺក្រេផងដែរ Badland ប្រទេសអូស្ត្រាលី 69.2 អង្សាសេវាគឺជាកន្លែងមួយនៅក្នុងចំណោមកន្លែងដ៏ល្បីល្បាញបំផុតរបស់អូស្ត្រាលីផ្កាយរណបបានកត់ត្រាកម្ដៅនៃកន្លែងនេះឡើងទៅដល់ 69.2 អង្សាសេទី1គឺ Das Lude Desert ប្រទេសអឺរ៉ុបវាលខ្សាច់វែងជាងគេ321គីឡូម៉ែត្រហើយវាគឺជាកន្លែងដែលគ្មានសារពាង្គកាយរស់នៅសូម្បីតែបាក់តេរីក៏ដោយដោយសារតែតំបន់នេះគឺជាតំបន់ដែលក្តៅបំផុតហើយវាមានសីតុណ្ហភាពរហូតដល់ 70.7 ដឺក្រេណូ